សេហ៊ីក៏បានធ្វើដំណើរដើម្បីទៅធ្វើការរៀបចំបន្ទប់ឲ្យបានរៀបរយប៉ុន្តែនាងមិនបានដឹងទេថាថេយ៉ុងដែលជាតួឯកប្រុសរបស់យើងគឺនៅក្នុងនោះហើយនៅក្នុងសភាពមិនសមរម្យទៀតផងដោយតួប្រុសរបស់យើងគឺគាត់បានធ្វើការដោះអាវហើយតួស្រីរបស់យើងគឺមានការភ្ញាក់ផ្អើលជាខ្លាំងនាងក៏បានអោនសុំទោសតួប្រុសហើយបាននិយាយថាអ្នកប្រុសខ្ញុំសុំទោសខ្ញុំមិនដឹងថាអ្នកប្រុសនៅក្នុងនេះទេប៉ុន្តែថេយ៉ុងដែលជាតួឯកប្រុសរបស់យើងមើលទៅដូចជាមិនមានការប្រកាន់អីទេហើយបន្ទាប់មកក៏ហៅសេហ៊ីឲ្យចូលទៅក្នុងហ៊ីបានចូលទៅក្នុងបន្ទប់ហើយនាងក៏បានធ្វើការសុំទោសទៅកាន់តួប្រុសរបស់យើងទៀតថានាងពិតជាសុំទោសខ្លាំងមែនតើនាងមិនមានចេតនាចូលមកដោយមិនបានគួរទ្វារនោះទេដោយតួស្រីរបស់យើងបានធ្វើការបញ្យល់ទៅកាន់តួប្រុសថានាងខ្ញុំមិនដឹងពិតមែនថាលោកនៅក្នុងបន្ទប់នេះគឺដោយសារតែនាងខ្ញុំត្រូវបានគេប្រាប់ថាអ្នកគ្រប់គ្នាទៅធ្វើការញ៉ាំអាហារពេលល្ងាចអស់ហើយដូច្នេះហើយទើបខ្ញុំមិនបានគួរទ្វារឲ្យខ្ញុំសុំទោសផងប៉ុន្តែតួប្រុសរបស់យើងថេយ៉ុងហាក់ដូចជាមិនប្រកាន់ទេហើយគេក៏បានដើរចូលមកចិត្តប៉ុន្តែគឺគេបានធ្វើការសម្លឹងលើតួស្រីយូរមែនតើប៉ុន្តែតួស្រីរបស់យើងគឺមិនដឹងនោះទេកំពុងតែឈរសម្លឹងសេហ៊ីសុកសុកក៏មានអ្នកមកកាត់ចង្វាក់ហើយគ្មានអ្នកណាឆ្ងាយនោះទេគឺលេខារបស់តួប្រុសយើងនឹងលេខារបស់តួប្រុសក៏បានធ្វើការស្រែកអ្នកប្រុសចុងអ្នកប្រុសចុងកន្លែងដែលខ្ញុំបានរៀបចំសម្រាប់ធ្វើការប្រជុំនោះបានរៀបចំរួចហើយបន្ទាប់ពីថេយ៉ុងរៀបចេញទៅក៏បានងាកមកប្រាប់តួឯកស្រីរបស់យើងថាកុំភ្លេចរៀបចំអាហារពេលល្ងាចរបស់គាត់ឲ្យគាត់ផងគឺរៀបចំនៅក្នុងបន្ទប់របស់គាត់ចំណែកឯតួស្រីគាត់រៀងភ្ញាក់ផ្អើលដែរប៉ុន្តែក៏ឆ្លើយថាចាអ្នកប្រុសខ្ញុំនឹងរៀបចំអាហារពេលល្ងាចឲ្យអ្នកប្រុសគឺនៅក្នុងបន្ទប់អ្នកប្រុសតែម្ដងអ្នកប្រុសកុំបារម្ភចំណែកឯម្ដាយរបស់តួប្រុសវិញគាត់មកធ្វើការបន់ស្រន់ដើម្បីឲ្យតួប្រុសមានអនាគតល្អហើយក៏មានសុខភាពល្អដឹកនាំក្រុមហ៊ុនចុងមូនគ្រប់នឹងទៅដោយរលូនម្ដាយតួប្រុសក៏ងាកទៅឃើញតួប្រុសក៏បាននិយាយថាឯងមកនេះហើយមកសំពះជាមួយខ្ញុំមកខ្ញុំដឹងថាឯងខឹងខ្ញុំដោយសារតែខ្ញុំបង្ខំឲ្យឯងមកទីនេះបន្ទាប់ពីឯងបានមកដល់កូរ៉េភ្លាមភ្លាមបន្ទាប់មកសេហ៊ីក៏បានធ្វើការមកដល់ហើយនាងក៏បាននិយាយថាលោកស្រីលោកស្រីខ្ញុំនឹងលើកតុចូលទៅខាងក្នុងហើយហើយនាងក៏បាននិយាយទៅកាន់លោកស្រីថាលោកស្រីនេះគឺជាទឹកត្រជាក់ដែលលោកស្រីសុំបំបញ្ញមិញប៉ុន្តែនាងក៏ចាប់អារម្មណ៍ដែរថានាងដូចជាមានអ្នកសម្លឹងហើយនាងក៏ដឹងដែរថាអ្នកសម្លឹងនោះគឺជាអ្នកណាគ្មានអ្នកណាឆ្ងាយទេគឺទូប្រុសយើងនឹងថេយ៉ុងបន្ទាប់មកទូប្រុសរបស់យើងបានធ្វើការនិយាយទៅកាន់តួស្រីដោយសួរសំណួរថាតើនាងឈ្មោះសេហ៊ីមែនទេហើយនាងមានអាយុប៉ុន្មានហើយចំណែកឯតួស្រីរបស់យើងក៏ងាកមកហើយឆ្លើយថាខ្ញុំអាយុ28ឆ្នាំហើយហើយលោកស្រីមីនក៏ធ្វើការសួរទៅកាន់តួស្រីថាតើនាងមានសង្សារឬនៅតួស្រីរបស់យើងក៏បានឆ្លើយទៅកាន់លោកស្រីមីនថានាងខ្ញុំមិនទាន់មានសង្សារទេហើយលោកស្រីមីនក៏សួរថាហេតុអីក៏ឯងមិនយកតួស្រីរបស់យើងក៏បានឆ្លើយថាខ្ញុំមិនទាន់គិតគូរដល់រឿងនេះទេហើយលោកស្រីក៏បានឆ្លើយថាត្រឹមត្រូវហើយឯងនៅក្មេងអញ្ចឹងឯងនឹងមានពេលច្រើនទៀតសម្រាប់គិតរឿងនេះប្រុសរបស់យើងបាននិយាយឌឺដងទៅកាន់ម្ដាយរបស់ខ្លួនថាលោកស្រីនិយាយត្រឹមត្រូវណាស់ហើយម្ដាយរបស់ខ្លួនក៏ងាកមកស្ដីឲ្យតួប្រុសថាខ្ញុំមិនបាននិយាយជាមួយឯងទេហើយស្ថានភាពរបស់ឯងជាមួយនឹងនាងគឺខុសគ្នាឆ្ងាយណាស់តើខ្ញុំគួរតែរៀបចំ blind date ឲ្យឯងឬទេហើយតួប្រុសរបស់យើងក៏ធ្វើការឌឺទៅម្ដាយរបស់ខ្លួនឯងវិញ។